Ten Norn village, once poor and isolated in the Bati district of Cambodia's Takeo province, has undergone tremendous changes under a China-aided poverty alleviation project. Situated roughly 60 kilometers south of the country's capital of Phnom Penh, the village has a total area of 72 hectares and is currently home to 132 households with more than 600 people. Launched in January 2021, the Cambodia-China Friendship Village for Poverty Alleviation project has been turning Ten Norn village into a modern one with well-established basic physical infrastructure. នៅឆ្នាំក្រោយយើងតាមកាលវិភាគយើងនឹងបញ្ចប់គម្រោងនេះហើយជារួមគម្រោងនេះទទួលបានការសាទរយ៉ាងពេញទំហឹងពីបងប្អូនប្រជាពលរដ្ឋដោយសារការកសាងកែលម្អហេដ្ឋារចនាសម្ព័ន្ធនៅក្នុងភូមិនេះហើយដែលធ្វើឲ្យបងប្អូនមានលទ្ធភាពធ្វើដំណើរចេញចូលដោយងាយស្រួល Under the project, concrete roads, clean water system, solar power, drainage system for flood prevention and other essential public facilities have been developed. ដោយសារនាងខ្ញុំឥឡូវហ្នឹងគឺផ្លាស់ប្ដូរមករកស៊ីនៅមុខផ្ទះដែលមានផ្លូវថ្នល់បេតុងស្អាតអញ្ចឹងទៅចានាងខ្ញុំបើកជាតូបលក់ចាប់រួយលក់គ្រឿងកំប៉ុងទៅជាសាំងជាអីទៅគ្រួសាររបស់នាងខ្ញុំហ្នឹងគឺបានផលច្រើនតែខ្ញុំជួសជុលម៉ូតូចាអូបើនិយាយពីអ្នកភូមិមិញគឺមានបានផលប្រយោជន៍ច្រើនទទួលបានដូចជានាងខ្ញុំដែរមានទឹកស្អាតប្រើមានផ្លូវបេតុងជិះទៅមកហូរហែមានភ្លើងសូឡាភ្លឺគ្រប់ដំបូលផ្ទះតែម្ដងភ្លឺពេញភូមិតែម្ដងឥឡូវនេះឋានភាពរស់នៅសពថ្ងៃនេះបានប្រែប្រួលប្លែកពីមុនដោយសមរម្យខ្ញុំសូមថ្លែងអំណរគុណដល់ប្រជាពលរដ្ឋចិនរដ្ឋាភិបាលចិននិងមិត្តចិនដែលបានចុះជួយអភិវឌ្ឍនៅភូមិតនននេះដើម្បីឲ្យប្រជាពលរដ្ឋភូមិតននបានទទួលផលផ្លែដោយសពថ្ងៃបាទ